អគារខ្ពស់បំផុតប្រចាំតំបន់អាស៊ីអាគ្នេយ៍នឹងលេចរូបរាងឡើងលើទឹកដីព្រះរាជាណាចក្រកម្ពុជា អាស៊ីជាទ្វីបមួយដែលមានការប្រកួតប្រជែងខ្លាំងទៅលើវិស័យសំណង់អាគារខ្ពស់ខ្ពស់បើធៀបទៅនឹងទ្វីបអឺរ៉ុបឬអាមេរិកគ្រាន់តែប្រទេសចិនមួយក៏មានអាគារខ្ពស់ច្រើនលើតំបន់ទាំងនោះទៅហើយមូលហេតុនេះបណ្ដាលមកពីកត្តាកំណើនប្រជាជនភាពពេញនិយមនិងការឲ្យតម្លៃទៅលើអាគារខ្ពស់របស់មនុស្សនៅអាស៊ីស្របពេលជាមួយគ្នានេះដែរ កម្ពុជាជាប្រទេសទូចមួយដែលកំពុងរត់ប្រណាំងជាមួយប្រទេសជិតខាងលើគ្រប់វិស័យទូទាំងដូចជាវិស័យវិស្វកម្មនិងថាបាសកម្មជាដើមប្រការនេះហើយទើបធ្វើឲ្យរដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យក្រុមហ៊ុន Thai Bun Rong Group សាងសង់អគារដ៏ខ្ពស់ស្កឹមស្កៃមានឈ្មោះថាអគារភ្លួមជ្ឈមណ្ឌលពាណិជ្ជកម្ម Thai Bun Rong គម្រោងអភិវឌ្ឍន៍អគារពាណិជ្ជកម្មលំដាប់ពិភពលោកដែលនឹងក្លាយជាអគារខ្ពស់បំផុតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍មានឈ្មោះថា Thai Bun Rong Twin Tower Trade Center ឬអគារខ្ពស់មជ្ឈមណ្ឌលពាណិជ្ជកម្ម Thai Bun Rong មានកម្ពស់ 565 ម៉ែត្រស្មើនឹង 133 ជាន់និងមានទុនវិនិយោគជាង 3000 លានដុល្លារសហរដ្ឋអាមេរិករបស់ក្រុមហ៊ុន Thai Bun Rong Group ផែនការនេះត្រូវបានបញ្ជូនទៅក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់រួចហើយនឹងចាប់ផ្ដើមការសាងសង់នៅពេលស្ថានភាពនៃជំងឺ Covid-19 ត្រូវបានបញ្ចប់នេះបើតាមការបញ្ជាក់របស់លោកទូសាភឿន ប្រធានក្រុមស្ថាបត្យករនិងសំណង់ប្រចាំក្រុមហ៊ុន Thai Bun Rong ប្រសិនបើការសាងសង់រួចរាល់អគារនេះនឹងក្លាយជាអគារខ្ពស់បំផុតប្រចាំតំបន់អាស៊ាន ដោយវាខ្ពស់ជាងអគារភ្លុកផេត្រូណាល់របស់ប្រទេសម៉ាឡេស៊ីដែលមានកម្ពស់ 452 ម៉ែត្រដែលមាន 88 ជាន់អគារកាំងណាំហាណូយរបស់វៀតណាម 345 ម៉ែត្រនិង 77 ជាន់អគារម៉ាណាវ៉ាត់តេលិករបស់ប្រទេសម៉ាឡេស៊ី 310 ម៉ែត្រនិង 55 ជាន់និងអគារបាក់យ៉ុងថាវើទី 2 304 ម៉ែត្រនៅប្រទេសថៃ មាន 84 ជាន់អគារភ្លួមជ្ឈមណ្ឌលពាណិជ្ជកម្ម Thai Bun Rong ក៏នឹងក្លាយជាអគារខ្ពស់ជាងគេទី 5 នៅអាស៊ីក៏ដូចជានៅលើពិភពលោកបន្ទាប់ពីអគារ Boon Khalifa របស់ Emirat Arab រួម 828 ម៉ែត្រអគារ Shanghai របស់ប្រទេសចិន 632 ម៉ែត្រសន្ធ្យាគារ Macau Royal Clock របស់ Arabi Saudi 601 ម៉ែត្រ នឹងអគារតៃប៉ៃតៃវ៉ាន់ 101509 ម៉ែត្រអគារភ្លួតថៃប៊ុនរុងគឺជាគម្រោងសាងសង់អគារដ៏ខ្ពស់និងធំជាងគេនៅកម្ពុជាដែលគ្រោងសាងសង់នៅលើផ្ទៃដីទំហំជាង 5 ហិកតាទល់មុខសណ្ឋាគារនិងកាស៊ីណូ Nagaworld មជ្ឈមណ្ឌលពាណិជ្ជកម្មនេះនឹងមានក្រឡាផ្ទៃសរុប 1,474,389 ម៉ែត្រការ៉េ ដែលរួមបញ្ចូលនៅសន្តាគារកម្រិតកែត 5 អាផាតមិន Condo ការិយាល័យលំដាប់អន្តរជាតិផ្សារទំនើបភោជនីយដ្ឋានកន្លែងគួយគុនទេសភាពនិងសេវាកម្មកំសាន្តលំដាប់ពិភពលោកច្រើនទៀតផងគម្រោងនេះគឺជាការបណ្ដាក់ទុនរួមគ្នារវាងក្រុមហ៊ុន Thai Bun Rong Group និងក្រុមហ៊ុន Sun Kien IP Group ដែលជាអ្នកមកការជំនួយចិនហើយគេរំពឹងថាវានឹងចំណាយពេល 3 ឆ្នាំដើម្បីបញ្ចប់ការសាងសង់កាលពីពេលកន្លងទៅលោកទូសាភឿនបានលើកឡើងថាការសិក្សាអំពីប្លង់បច្ចេកទេសដូចជាការសាងសង់ជញ្ជាំងទប់ដីការពារកុំឲ្យបាក់ការពារជំរាបទឹកនៃគម្រោងអគារពាណិជ្ជកម្មលំដាប់ពិភពលោកអគារភ្លួត Thai Bun Rong បានបញ្ចប់រួចរាល់ហើយដោយក្រុមហ៊ុនរងចាំពេលវិបត្តិជំងឺរាតត្បាត Covid-19 បិទបញ្ចប់ប៉ុណ្ណោះដើម្បីចាប់ផ្ដើមសាងសង់លោកថ្លែងថាយើងមិនទាន់ប្រកាសថាការសាងសង់នឹងចាប់ផ្ដើមនៅពេលណាទេដោយយើងរងចាំមើលថាជំងឺរាតត្បាតនេះនឹងចប់នៅពេលណាគណៈអ្វីៗបានត្រៀមរួចរាល់ហើយនៅលើបណ្ដាញសង្គមផ្លូវការការពីពេលកន្លងទៅលោកទូសាភឿនបានសរសេរថា មហាគម្រងនេះនឹងមិនមានអ្វីប្រែប្រួលទេគម្រងប្លង់បច្ចេកទេសបានគូបញ្ចប់ 100% ចំណាយជញ្ជាំងទប់ដីការពារបាក់ដី
ការពីជំរាបទឹកទន្លេជំរុំ26.6ម៉ែត្រក៏បានចាក់បេតុងបញ្ចប់រួចរាល់100%រួចហើយលោកបន្ថែមទៀតថានៅពេលនេះក្រុមការងារសាងសង់និងក្រុមការងារផ្នែកបច្ចេកទេសផ្សេងៗក៏បានត្រៀមខ្លួនរៀបចំរួចរាល់ផងដែរដោយនៅរងចាំតែឱកាសល្អនឹងការបញ្ចប់ស្ថានភាពអ៊ូអាប់ដោយសារជំងឺកូវីដគម្រោងនេះនឹងចាប់ដើមហើយក្រោយការដាក់ចេញផែនការ នឹងបတ်បញ្ជាយ៉ាងមឹងម៉ាត់ពីអ្នកអង្គការគណនីយុក្រុមហ៊ុនថៃប៊ុនរុងលោកទូសាភឿនធ្លាប់បានប្រាប់ថាអាគារភ្លោះថៃប៊ុនរុងនឹងក្លាយជាមោទនភាពនិងជាកិត្តិយសនុភាពសម្រាប់ប្រទេសកម្ពុជាលើឆាកអន្តរជាតិនិងមុខមាត់ប្រទេសជាតិដែលជាប្រទេសធ្លាប់មានអរិយធម៌ខ្ពង់ខ្ពស់អាគារនេះមិនត្រឹមតែជាមោទនភាពសម្រាប់កម្ពុជាប៉ុណ្ណោះទេ ប៉ុន្តែវានឹងទាក់ទាញក្រុមហ៊ុនលំដាប់អន្តរជាតិធំៗឲ្យចូលមកប្រទេសកម្ពុជាកាន់តែច្រើនថែមទៀតផងលោកទូសាភឿនបានថ្លែងថាមិនមានប្រទេសទាំងអស់សុទ្ធតែមានសមត្ថភាពកសាងអាគារធំបែបនេះបានទេជួនកាលគេមានលុយតែមិនប្រកាសថាអាចសាងសង់បាននោះឡើយគួររំលឹកផងដែរថាអាគារភ្លូមជ្ឈមណ្ឌលពាណិជ្ជកម្មថៃប៊ុនរុង ត្រូវបានដឹកនាំក្រុមការងារសិក្សារចនាគំរូប្លង់អាគារដោយលោកសាស្ត្រាចារ្យទូសាភឿនដែលបច្ចុប្បន្នលោកគឺជាអគ្គលេខាធិការរងនៃក្រុមប្រឹក្សាគណៈកម្មការស្ថាបត្យករកម្ពុជា BAC មានឯកទេសខាងជំនាញស្ថាបត្យកម្មនិងរៀបចំផែនការទីក្រុងដ៏ជ្រៅជ្រះរួមទាំងបានទទួលគោរមងារជាឯកឧត្តមសាស្ត្រាចារ្យបណ្ឌិត លោកទូសាភឿនបានប្រាប់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកថាការអភិវឌ្ឍនេះគឺជាលទ្ធផលនៃការសិក្សាស្ថាបត្យកម្មយ៉ាងលំអិតលំអន់ដែលធ្វើឡើងដោយស្ថាបត្យករកម្ពុជានិងចិនដែលមានបទពិសោធន៍ខ្ពស់ៗ